សួស្តីបងប្អូនទាំងអស់គ្នាឥឡូវនេះហាបងបងមានដឹងអត់ក្រុមហ៊ុនយៈសារបស់យើងឥឡូវតែប្រកាសរកដៃគូសហការបោះដុំលក់រៀនទៅលើទីផ្សារសម្រាប់ឱកាសហ្នឹងដែរសម្រាប់បងប្អូនដែលគាត់អត់មានបទពិសោធន៍អត់មានការងារធ្វើនៅផ្ទះក៏បងអាចផ្សព្វផ្សាយជាមួយនឹងផលិតផលខាងយៈសាបានដែរមួយទៀតបងប្អូនទាំងអស់គ្នាសម្រាប់ឱកាសនេះហាបងបងមានដឹងអត់ថាខ្ញុំប្រកាសតរោនៅទីតាំងមួយណាគឺទីតាំងនៅទីរួមខេត្តកណ្ដាលសម្រាប់បងប្អូនដែលគាត់នៅទីរួមខេត្តកណ្ដាលបើសិនជាបងប្អូនដែលគាត់មានអាវ៉ាន់ចាប់ហួយបោះដុំនៅលើទីផ្សារម៉ាតឬក៏ផ្សារទំនើបអីផ្សេងផ្សេងក្រុមហ៊ុនណាមិនមែនមានតែផលិតផលទេបងបងសូម្បីតែសម្ភារៈក៏មានដែរពីសម្ភារៈបោកអ៊ុតវិញគឺមិនឲ្យខ្វះសម្រាប់បងប្អូនអាជីវកម្មបោកអ៊ុតចង់តំណតំណងមកទិញសម្ភារៈពីខាងយៈសាអាចមករកបានព្រោះអីមានគ្រប់ផលិតផលមានគ្រប់សម្ភារៈហើយមួយទៀតសម្រាប់បងប្អូនដែលគាត់នៅទីរួមខេត្តកណ្ដាលកុំឲ្យអាការនេះរំលងផុតទៅឲ្យសោះបញ្ជាក់ពីខាងលើអញ្ចឹងបងដែលគាត់នៅទីរួមខេត្តកណ្ដាលចង់បោះដុំលក់រាយដាក់ម៉ាតនៅលើទីផ្សារផ្សេងផ្សេងផ្សារទំនើបអីបច្ចេកបងប្អូនតាគ្នាផលិតផលយៈសាគឺជាប្រភេទផលិតផលខ្មែរដែលយើងមានការចុះបញ្ជីចុះបផលត្រឹមត្រូវយើងមានការចុះបញ្ជីការតេស្តពីគុណភាពសម្រាប់បងប្អូនដែលគាត់នៅទីរួមខេត្តកណ្ដាលជាឱកាសបងបងហើយសម្រាប់បងប្អូនដែលគាត់ចាប់អារម្មណ៍អាចទាក់ទងមកខាងក្រុមហ៊ុនបានអរគុណ។